Hai đầu váy có đã chùm non trường xếp hở, mẹ anh tay mình ai cá. Mẹ anh tay mình ai cá nâng cát lang bắn to pi nẹ bàn khơi, phiếp ai cá nâng nông khuôn. Mẹ anh tay mình ai cá, pru miên cách ca chỉ tràn đã trâu lợt dốc mọc cho chơi chỉ mũi nâng khuôn anh.ประกอบដោយដំណើរផ្សងព្រេងដ៏វែងឆ្ងាយជាមួយនឹងពិភពក្នុងខ្លួនរបស់អ្នកម្នាក់ឯងតែមិនឯកាព្រោះថាអ្នកមានផ្ទះដ៏កក់ក្ដៅនៅក្នុងដំណើរជីវិតនេះពេលខ្លះក៏ត្រូវមានការសម្រាកដ៏ស្ងប់ស្ងាត់ដើម្បីវឹកហាត់រស់នៅម្នាក់ឯងជាពិសេសចំពោះអ្នកណាដែលមានអារម្មណ៍ថាខ្លួនឯងកំពុងតែវង្វេងឬក៏បាត់បង់ខ្លួនឯងជាដើមមុននឹងទៅជួបជាមួយនឹងអ្នកដតីអ្នកក៏បីច្បាស់លាស់ជាមួយនឹងខ្លួនឯងសិនចេះនៅតែម្នាក់ឯងសិនសឹមទៅរកអ្នកដតីចេះស្រឡាញ់ខ្លួនឯងសិនសឹមទៅតាក់ទងនឹងអ្នកដតីចេះទទួលយកទុកឲ្យបានសិនសឹមទៅរកក្តីសុខមនុស្សដែលនៅតែធ្វើការប្រៀបធៀបខ្លួនទៅនឹងគេព្រោះតែគេមិនទាន់ស្រឡាញ់ខ្លួនឯងប៉ុន្តែដើម្បីឲ្យយើងស្រឡាញ់របស់អ្វីមួយបានលុះត្រាតែយើងបានស្គាល់នៅរបស់មួយនោះច្បាស់ជាក់ស្ដែងជាមួយនឹងខ្លួនឯងអញ្ចឹងដែរគឺតើតែយើងស្គាល់ខ្លួនឯងច្បាស់លាស់សិនទើបយើងអាចស្ងប់ចិត្តនិងលែងគិតប្រៀបធៀបខ្លួនឯងទៅនឹងអ្នកណាហើយអ្វីដែលសំខាន់នោះគឺខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាអ្នកនឹងលែងមានអារម្មណ៍ឯកាទៀតហើយមិនដើម្បីភាពអាត្មានិយមនោះទេប៉ុន្តែដើម្បីស្វែងរកខ្លួនឯងបន្ទាប់ពីភ្ញាក់ដឹងខ្លួនថាអ្នកផ្សេងចូលមកដណ្ដើមបល្ល័ង្កជីវិតរបស់ខ្ញុំជាយូរមកហើយក៏បានដឹងថាខ្ញុំមិនអាចស្រឡាញ់អ្នកណាម្នាក់បាននោះទេនៅពេលដែលខ្ញុំមិនទាន់ចេះស្រឡាញ់ខ្លួនឯងស្គាល់ខ្លួនឯងនិងមានខ្លួនឯងជាទីពឹងផងនោះប្រៀបដូចជាផ្ទះដែលអ្នកផងអាចស្នាក់អាស្រ័យបានហើយវាកាន់តែមានភាពកក់ក្ដៅនៅពេលដែលម្ចាស់ផ្ទះនៅចាំទទួលភ្ញៀវគ្រប់ពេលជីវិតយើងប្រៀបដូចជាផ្ទះទំនេរប៉ុន្តែហេតុអ្វីក៏ពេលខ្លះយើងបែរជាមានអារម្មណ៍ថាចង្អៀតឬតានតឹងនិងថែមទាំងយល់ថាខ្លួនឯងត្រឹមជាភ្ញៀវរួចក៏ទៅជាខ្លាចចិត្តភ្ញៀវដែលចូលមកលេងផ្ទះខ្លួនឯងទៅវិញជីវិតគឺជាក្តីស្រឡាញ់ហេតុអ្វីក៏ចិត្តកើតទុកទោមនស្សនិងមានតែការប្រកាន់ស្អប់ប្រកាសជាមានការភ័ន្តច្រឡំឬអ្វីមួយយ៉ាងខុសប្រក្រតីហើយប្រហែលមកពីយើងចេះតែក្រឡេកមើលទៅខាងក្រៅភ្លេចរស់នៅក្នុងផ្ទះរបស់ខ្លួនឯងទេដឹងឬក៏ភ្ញៀវទាំងអស់នោះនាំអ្នករត់លេងរហូតដល់វង្វេងទៅរកមិនឃើញផ្លូវត្រឡប់មកផ្ទះវិញទោះជាយ៉ាងណាកុំព្រួយបារម្ភអីផ្ទះរបស់អ្នកនៅត្រង់នេះមិនដែលបាត់ទៅណាទេហើយក៏សូមទុកចិត្តចោះព្រោះខ្ញុំនឹងនាំអ្នកចូលទៅកាន់ផ្ទះខ្លួនឯងវិញជាផ្ទះប្រកបដោយក្តីស្រឡាញ់និងពោរពេញដោយសុភមង្គលបើយើងមិនចេះស្រឡាញ់ខ្លួនឯងយើងក៏មិនអាចស្រឡាញ់អ្នកណាផ្សេងបានដែរព្រោះដឹងទេខ្លួនឯងគឺជាទីកន្លែងសម្រាប់ទទួលក្តីស្រឡាញ់ពីគេគ្មានខ្លួនឯងតើមានទីកន្លែងឯណាដាក់ក្តីស្រឡាញ់ទៅខ្លួនឯងគឺជាក្តីស្រឡាញ់ទើបបានជាមនុស្សតែងតែរៀនពីជីវិតតាមរយៈក្តីស្រឡាញ់ប្រសិនបើអ្នកបានដឹងខ្លួនឯងជាអ្វីអ្នកនឹងមានសេរីភាពចេះស្រឡាញ់ចេះស្កប់ស្កល់ចេះទទួលយកចេះផ្ដល់ឲ្យព្រមទុកឲ្យគេរស់នៅតាមបែបគេក៏ចេះយល់ចិត្តគេបន្ទាប់ពីអ្នកយល់ចិត្តខ្លួនឯងបើទោះជាពួកគេដើរចូលដើរចេញក៏យើងនៅតែដដែលព្រោះតែយើងដឹងច្បាស់ថាយើងគឺជាប្រភពនៃក្តីស្រឡាញ់ក៏គ្មានក្តីស្រឡាញ់បានមកពីអ្នកណានោះទេព្រោះក្តីស្រឡាញ់កំពុងតែប្រកបនៅក្នុងខ្លួនឯងជានិរន្តរ៍ទោះជាយ៉ាងណាធ្វើជាមនុស្សម្ដេចនឹងអាចរស់នៅតែម្នាក់ឯងបានទៅយើងត្រូវតែមានទំនាក់ទំនងហើយថែមទាំងជាទំនាក់ទំនងដ៏ល្អទៀតផងទើបធ្វើឲ្យជីវិតនេះមានសម្រស់ស្រស់បំព្រងដូចជាសួនផ្ការីកអញ្ចឹងហើយយើងក៏នឹងជជែកគ្នាអំពីឥទ្ធិពលរបស់អ្នកដទៃនិងរបៀបប្រាស្រ័យទាក់ទងនៅក្នុងសង្គមប្រកបដោយទំនុកចិត្តប្រកបណាស់នេះគឺជាសៀវភៅនៃការរកឃើញខ្លួនឯងដែលលោកអ្នកតែងតែចង់បានឬគល់នៃបញ្ហាស្មុគស្មាញគឺព្រោះតែអ្នកមិនបានស្គាល់ខ្លួនឯងព្រមទាំងមិនដឹងពីអត្ថន័យពិតប្រាកដនៃរបបជីវិតនីមួយៗ
មិនស្គាល់ខ្លួនឯងរមែងមិនដឹងថាខ្លួនឯងត្រូវការអ្វីមិនដឹងច្បាស់ពីអត្តន័យនាំឲ្យវង្វេងស្មារតីបាត់បង់គុណភាពជីវិតចាត់ទុកថាខ្ញុំជាមិត្តម្នាក់ដែលចង់ឲ្យអ្នកកាន់តែរឹងមាំលែងខ្លាចការរស់នៅម្នាក់ឯងមានគេក៏បានគ្មានគេក៏បានសំខាន់យើងមានខ្លួនឯងដែលជាជីវិតពោពេញទៅដោយសេរីភាពមុននឹងសេរីភាពកើតឡើងបានពួកយើងត្រូវតែដឹងថាកន្លងមកតើយើងជាប់បំណងអ្វីខ្លះតើជាទ្រព្យសម្បត្តិមុខមាត់សម្ភារៈនិយមឬក៏មនុស្សណាម្នាក់មនុស្សម្នាដែលចូលមកកាន់ជីវិតរបស់យើងពួកគេកំពុងតែនៅគ្រប់ទីកន្លែងនៅក្នុងការចងចាំរបស់យើងហើយម្នាក់ហាក់ដូចជាកំពុងតែស្រែកទាមទារបំណុលផ្សេងអំពីយើងបំណុលទាំងអស់នោះកំពុងតែចងចិត្តឬដូចជាដាក់ខ្នោះអ្នកមិនអោយទៅណារួចសូម្បីតែគ្រាន់តែចង់នៅស្ងៀមស្ងាត់ក៏មិនបានបំណុលដែលខ្ញុំចង់សម្ដៅគឺរឿងរ៉ាវគ្រប់យ៉ាងដែលយើងធ្លាប់គិតលើពួកគេពោលគឺជាបំណុលដែលយើងបង្កើតឡើងដោយខ្លួនឯងតែប៉ុណ្ណោះបើទោះជាពួកគេធ្លាប់ចូលរួមបង្កើតការចងចាំជាមួយនឹងយើងក៏ដោយចោះឥឡូវនេះយើងគ្រាន់តែដឹងថារាល់ការចងចាំទាំងអស់នោះគឺជារបស់យើងតែម្នាក់ឯងនៅក្នុងខណៈនេះនៅក្នុងពិភពខាងក្នុងខ្លួនរបស់យើងគ្មានពួកគេពិតប្រាកដនោះទេគឺមានតែរូបអ្នកជាមួយនឹងការចងចាំរបស់ពួកគេតើមែនទេកុំទាន់គិតថាខ្ញុំចង់និយាយវាយប្រហារដល់ការចងចាំរបស់អ្នកថាមិនល្អឬក៏ចង់ឲ្យអ្នកបំភ្លេចពួកវាចោលទាំងការចងចាំល្អឬក៏មិនល្អសូមយល់ថាសុទ្ធតែជាបំណុលនិងជាចំណងដែលព្យាយាមចង់អ្នកឲ្យជាប់នៅក្នុងអតីតកាលមិនឲ្យអ្នករស់នៅក្នុងបច្ចុប្បន្នកាលដ៏ស្រស់ថ្លានេះបានចំណុចដ៏ពិសេសដែលខ្ញុំចង់ប្រាប់អ្នកគឺចំណងទាំងអស់នោះក៏គ្មានអ្នកណាចងក្រៅពីអ្នកខ្លួនឯងហើយជាក់ស្ដែងអ្នកពិតជាអាចស្រាយវាចោលបាននៅក្នុងខណៈនេះតែម្ដង